មនុស្សស្រីម្នាក់ដែលខ្ញុំទុកចោលព្រោះតែជីវិតខ្លាចអត់ខ្លាចក្រខ្លាចលំបាកទើបខ្ញុំខំប្រឹងរៀនសូត្ររហូតដល់ចប់ចុងចប់ដាវដោយបានការទំនុកបំរុងអង្គប្រហុកត្រីសាច់និងលុយកាក់ពីម៉ែនៅឯស្រុកដែលតែងតែផ្ញើមករាល់ខែពេលខ្ញុំរៀនចប់ខ្ញុំក៏មានការងារធ្វើមានលុយសម្រាប់ទំនុកបំរុងខ្លួនឯងម្ដងដោយមិនបាច់ពឹងម៉ែទៀតទេការងារកាន់តែរវល់តំណែងខ្ញុំកាន់តែធំប្រាក់ខែក៏កាន់តែច្រើនខ្ញុំក៏អាចមានលទ្ធភាពទិញឡានជិះទិញផ្ទះល្មមសមរម្យនៅហើយដើម្បីរកអ្នកដែលអាចជួយមើលការខុសត្រូវផ្ទះសម្បែងនិងទុកដាក់លុយកាក់ខ្ញុំក៏បានរៀបការមានគ្រួសាររស់នៅយ៉ាងមានសេចក្តីសុខរៀបការមិនបានប៉ុន្មានផងមិនដឹងយ៉ាងម៉េចស្រាប់តែមានកូនមួយខ្ញុំក៏កាន់តែរវល់ជួបជំពាក់នឹងប្រពន្ធកូនកាន់តែខ្លាំងការទទួលខុសត្រូវក៏កាន់តែច្រើនព្រោះមិនមែនមានជីវិតតែខ្លួនឯងមួយទេគឺមានប្រពន្ធមានកូនដូច្នេះខ្ញុំក៏ត្រូវប្រឹងប្រែងរកចំណូលឲ្យបានច្រើនដើម្បីចិញ្ចឹមប្រពន្ធចិញ្ចឹមកូនរបស់ខ្ញុំហើយដើម្បីបានចំណូលច្រើនខ្ញុំក៏ត្រូវខំប្រឹងធ្វើការគ្មានឈប់ឈររហូតគ្មានពេលគិតដល់រឿងអ្វីទាំងអស់ព្រោះតែខ្ញុំមានប្រពន្ធមានកូនត្រូវមើលការខុសត្រូវនិងរវល់ខ្លាំងជាមួយនឹងការងារទើបខ្ញុំភ្លេចមនុស្សស្រីម្នាក់ដែលស្រឡាញ់ខ្ញុំខ្លាំងខ្ញុំបានទុកមនុស្សស្រីម្នាក់នោះចោលអស់ជាច្រើនឆ្នាំមកហើយដោយមិនបានអើពើយកចិត្តទុកដាក់ចំពោះគាត់សុខទុក្ខគាត់យ៉ាងណាក៏ខ្ញុំមិនដឹងគាត់មានក្រឬឈឺយ៉ាងណាក៏ខ្ញុំមិនដឹងខ្ញុំដឹងតែថាយូរខ្ញុំទូរស័ព្ទទៅលេងគាត់ម្ដងម្កាលហើយមួយឆ្នាំខ្ញុំផ្ញើលុយឲ្យគាត់2 ដងគឺចូលឆ្នាំខ្មែរនិងភ្ជុំបិណ្ឌតែមិនបានទៅអើតមើលគាត់ដោយផ្ទាល់ឡើយហេតុផលគឺព្រោះតែខ្ញុំរវល់នឹងការងារខ្ញុំមានកូនខ្ញុំស្រឡាញ់កូនខ្ញុំខ្លាំងណាស់បារម្ភខ្លាចកូនអត់ខ្លាចកូនឃ្លានហ៊ានធ្វើអ្វីគ្រប់យ៉ាងដើម្បីកូនព្រោះតែចិត្តស្រឡាញ់កូនខ្លាំងពេលនេះទើបខ្ញុំចាប់ផ្ដើមនឹកដល់ស្ត្រីម្នាក់ដែលខ្ញុំទុកចោលព្រោះស្ត្រីម្នាក់នោះស្រឡាញ់ខ្ញុំខ្លាំងដោយខ្ញុំស្រឡាញ់កូនខ្ញុំអញ្ចឹងដែរខ្ញុំប្រញាប់ប្រញាល់ទៅមើលគាត់ដោយការនឹករលឹកទៅដល់ផ្ទះទឹកភ្នែករបស់ខ្ញុំហូរទប់មិនឈ្នះព្រោះឃើញម៉ែចាស់ខ្លាំងណាស់ស្គមឃើញតែឆ្អឹងព្រោះតែជំងឺបៀតបៀនភ្នែកក៏មើលមិនច្បាស់ត្រចៀកក៏ថ្លង់និយាយស្ដាប់គ្នាមិនបានពេលម៉ែដឹងថាខ្ញុំមករកគាត់អរខ្លាំងណាស់ស្ទុះទាំងមិនដឹងថាខ្លួនឯងឈឺមកអោបកូនម៉ែយំរៀបរាប់ថាម៉ែនឹកកូនខ្លាំងណាស់កូនសុខទុក្ខយ៉ាងណាឲ្យម៉ែដឹងផងម៉ែចង់ឃើញមុខកូនចង់និយាយជាមួយកូនចង់នៅក្បែរកូនហេតុអ្វីបានជាកូនទុកម៉ែចោលយូរយ៉ាងនេះម៉ែសូមអង្វរណាកុំទុកម៉ែចោលបានទេខ្ញុំនិយាយមិនចេញទ្រង់ស្ទើរតែស្ទះទៅហើយខ្ញុំយំអាណិតម៉ែហើយខឹងខ្លួនឯងខ្លាំងណាស់ដែលទុកម៉ែចោលខ្ញុំស្ដាយក្រោយនិងមានវបដិសារៈដែលមិនគួរណាខ្ញុំភ្លេចម៉ែឡើយសូមកូនទាំងឡាយកុំទុកឪពុកម្ដាយចោលឲ្យសោះណាបើមានពេលទំនេរទៅមើលគាត់ផងកុំឲ្យស្ដាយក្រោយដូចជាខ្ញុំដកស្រង់ចេញពីសៀវភៅសំនៀងដួងចិត្តនិពន្ធដោយឈឹមប៊ុនឆា
ម៉ែមានតែមួយទោះជាកូនធំប៉ុណ្ណាមានបានយ៉ាងណាសប្បាយរីករាយយ៉ាងណាសូមមេត្តាកុំភ្លេចម៉ែព្រោះដែលយើងអាចមានគ្រប់យ៉ាងក៏មកពីមានម៉ែជាអ្នកដាំជីវិតរបស់កូនដោយការថែទាំស្រោចទឹកទើបកូនអាចធំធាត់ដល់សពថ្ងៃម៉ែពិតមានតែមួយប៉ុណ្ណោះនៅក្នុងលោកកុំមើលរំលងម៉ែដោយគិតថាអ្នកដតីល្អជាងម៉ែត្រូវឲ្យតម្លៃម៉ែឲ្យសំខាន់ជាងអ្នកណាទាំងអស់អ្នកពិតជាសំណាងណាស់ដែលមានម៉ែនៅក្បែរអ្នកពិតជាអស្ចារ្យណាស់ដែលមានម៉ែមើលថែមានម៉ែដាស់តឿនក្រើនរំលឹកព្រឹកល្ងាចមានម៉ែដែលព្រមធ្វើអ្វីគ្រប់យ៉ាងដើម្បីអ្នកតើអ្នកទៅរកទេវតានៅឯណាទៀតឲ្យមកថែរក្សាដែលអស្ចារ្យជាងម៉ែនោះគឺគ្មានទេម៉ែនេះហើយជាទេវតាចាំជួយថែរក្សាកូនជាប្រចាំម៉ែនេះហើយជាគ្រូដែលចាំជួយបង្ហាត់បង្រៀនកូនគ្រប់យ៉ាងម៉ែនេះហើយជាព្រះនៅក្នុងផ្ទះដែលកូនគួរសំពះថ្វាយបង្គំម៉ែនេះហើយជាព្រះព្រហ្មដែលមានព្រហ្មវិហារធម៌ជានិច្ចចំពោះកូនសូមកូនថែរក្សាម៉ែឲ្យបានល្អណាស់ព្រោះម៉ែមានតែមួយប៉ុណ្ណោះថ្ងៃដែលត្រូវចងចាំ9 ខែ 10 ថ្ងៃជាពេលវេលាដែលម៉ែតែងតែទន្ទឹងរង់ចាំផ្លូវកូនចង់ឃើញមុខកូនចង់បីពណ៌ថ្នាក់ថ្នមកូនចង់ឮសំឡេងកូនយំចង់ដឹងថាមុខរបស់កូនកាត់ទៅរកពុកឬកាត់ទៅរកម៉ែកូនដឹងទេ9 ខែ 10 ថ្ងៃវាពិតជាយូរណាស់សម្រាប់ម៉ែដែលទន្ទឹងរង់ចាំក្នុងកំឡុងពេល9 ខែ 10 ថ្ងៃកូនអើយម៉ែបានស្គាល់គ្រប់រសជាតិអស់ហើយម៉ែខំប្រឹងឆ្លងកាត់ឧបសគ្គគ្រប់បែបយ៉ាងឆ្លងកាត់ការឈឺចាប់ឆ្លងកាត់ការធុញថប់ឆ្លងកាត់ការនឿយណាយព្រោះម្ដាយចង់រក្សាកូនក្នុងផ្ទៃឲ្យមានសុខភាពល្អឲ្យកូនកើតមកមានភាពរឹងមាំ9 ខែ 10 ថ្ងៃជាថ្ងៃនៃការចងចាំរបស់ម៉ែចាំបានថាចាប់តាំងពីកូនមកចាប់បដិសន្ធិក្នុងផ្ទៃរបស់ម៉ែមកជីវិតរបស់ម៉ែប្រែប្រួលគ្រប់បែបយ៉ាងអិរិយាបថទាំង4ដេកដើរឈរអង្គុយធ្លាប់តែរហ័សរហួនចង់ទៅណាមកណាក៏បានតាមចិត្តចង់ធ្វើការងារអ្វីក៏ស្រួលតែពេលមានកូនក្នុងផ្ទៃចង់ដេកចង់ដើរឈរអង្គុយក៏ពិបាកធ្វើអ្វីក៏មិនទាន់ចិត្តងាកទៅណាក៏ទោសគឺទោសគ្រប់បែបយ៉ាងចិត្តធ្លាប់តែស្រស់ស្រាយសប្បាយរីករាយទឹកមុខស្រស់បោះតែគ្រាន់តែមានកូនភ្លាមអ្វីត្រូវប្រែប្រួលអស់ឆាប់ខឹងងងក់មួម៉ៅក្តៅក្រហាយនឿយណាយធុញថប់ផ្គប់ចិត្តមិនត្រូវអាហារហូបចុកដែលធ្លាប់តែឆ្ងាញ់ធ្លាប់តែចូលចិត្តបែរទៅជាលេបមិនចូលចេះតែរអើមរកលតែវិលមុខក្អួតចង្អោចង់តែខ្យល់គោឈឺនេះឈឺនោះរកថាមិនត្រូវហូបក៏មិនបានសម្រានក៏មិនលក់ព្រោះកូនធ្វើទុករាល់ថ្ងៃទាំងអស់នេះហើយជាពេលវេលានៃការចងចាំរបស់ម៉ែ